Ok អញ្ចឹងថ្ងៃមុនគឺយើងបានតាក់ទងជាមួយនឹងការធ្វើ motion នៅក្នុងរូបភាពឥឡូវយើងមកមើលនៅក្នុងវីដេអូតែម្ដងណាអញ្ចឹងនៅក្នុង motion ខ្លះអ្នកនរគ្នាអាចធ្វើការ download ទៅតាម website ដែលគេ free បាទដែលគេ free អញ្ចឹងអ្នកនរគ្នាអាចធ្វើការ download បានហើយinstall ចូលទៅវានឹង run ឲ្យយើងធម្មតាហើយបាទអញ្ចឹងនៅពេលដែលនេះមានវីដេអូរបស់យើងមកយើងមានវីដេអូតាមមកអញ្ចឹងណាហើយខ្ញុំអាន link បាទបើសិនជាយើងចង់ផ្ដាច់វីដេអូហើយនឹង voice ចេញយើងចុចលើវាទាំងអស់មកមកខាងស្ដាំយកពាក្យថា add link ហើយយើងអាចចុចទៅមកខាងបានហើយអញ្ចឹងឧទាហរណ៍ថានេះជាវីដេអូមួយចុះអញ្ចឹងការធ្វើ motion គឺមាន style ច្រើនឥឡូវឧទាហរណ៍ថាមួយហ្នឹងចុះខ្ញុំចង់ដាក់វាជា motion មួយអញ្ចឹងគឺខ្ញុំចូលកណ្ដឹងមួយ Control K ណាចុច Control K ដើម្បីកាត់ឬក៏យើងប្រើកន្ត្រៃនេះទាក់ទងជាមួយនឹង Raster Tool ឬក៏ចុច C ទេក៏បានដែរ Tool C Tool C មើល Tool C ដល់ពេលចុចមកវាលោតអញ្ចឹងឲ្យប៉ុន្តែបើសិន Control K ចុចទៅកាត់តែម្ដងដល់ពេលអញ្ចឹងហើយយើង select លើវាមកយើង select ទៅលើពីរចំណុចដែលយើងកាត់មិញហ្នឹងមកខាងស្ដាំយកពាក្យថា next ហ្នឹងនៅក្នុងនេះដូចជាការ merge ចូលអញ្ចឹងដូចជាការ merge វាពីរនឹងចូលគ្នាអញ្ចឹងណាឥឡូវខ្ញុំដាក់វាចូលមកហើយអូខេឃើញទេឃើញកន្លែងហ្នឹងមានន័យថាវា merge ចូលបើយើងគឺ merge ចូលពីរវីដេអូផ្សេងគ្នាណាប៉ុន្តែតើតើជាមួយនឹងកន្លែងនេះថតប្រយ័ត្នថាដូចគ្នាដែរហើយបន្តមកទៀតគឺយើងចូលទៅក្នុង Windows ហើយយកពាក្យថា effect បាទនៅខាងនេះទូទៅ effect នៅខាងនេះអញ្ចឹងគឺខ្ញុំចាប់ទាញមកដាក់ខាងនេះមកនេះ effect ចាប់ទាញ effect មកដាក់នេះ effect ណាអញ្ចឹងនៅក្នុងនោះមាន effect សម្រាប់ picture ហើយនិង effect សម្រាប់វីដេអូអានេះដោយសារតែនេះវីដេអូខ្ញុំទៅមើលកន្លែង video effect បាទឬក៏ video transition ក៏បានដែរឥឡូវខ្ញុំយក video effect មកនៅក្នុងហ្នឹងនៅក្នុង video effect នេះគឺមានច្រើនមានច្រើនចឹងអ្នកគ្នាអាចជ្រើសរើស key មួយណាក៏បានដែរហើយមើល adjustment មើលវាអាម៉េចនេះអូខេយកវាមកដាក់មកទាញវាយកមកដាក់លើហ្នឹងមកបោកឃើញទេកន្លែងហ្នឹងគឺប្រូពណ៌នេះអញ្ចឹងដែរអូខេបាទហើយពណ៌ label នេះអីទៅគាត់ឲ្យយើងចាប់ដាក់សិនហើយយើងមើលវាណាអានេះពណ៌អី label វាអូខេ line effect lighting effect lighting effect ដូចអានេះមកយើងមើល style វាមាន lighting effect ចេះហើយបើសិនជាឃើញបែបហ្នឹងហើយអ្នកនរគ្នាចង់ធ្វើការកែអ្នកគ្នាមកមើលខាង effect control ណាខាង effect control គឺវាមានការកែរបស់វាអញ្ចឹងយើងមើលឧទាហរណ៍ថានេះគឺពណ៌អញ្ចឹងណាវាឡាញមកភ្លឺអញ្ចឹងយើងចង់បើកប្រអស់ក៏បានចង់បើករឿងល្ងិតតិចក៏បានដែរនេះហើយណាយើងពលឺខ្លាំង sponsor វាមើលអីទៀតsorry ណានមកអីទេហើយស្រែលើហ្នឹងទៅហើយចាំបានពណ៌បើសិនចង់បានពណ៌ក្រហមដាក់ពណ៌ក្រហមចេញមកពណ៌ក្រហមអញ្ចឹងណាចេញមករឿងពណ៌ក្រហមនេះយើងចង់បិទពលឺបន្តិចទៅក៏បានដែរឡាញមើលឡាញនេះតិចតើវានេះសារ៉េណាយើងមើល center សារ៉េលើក្រោមអីចឹងមកហើយមើលពលឺរបស់វាមានអីគេវាមានname mode ដូចជាធំណានេះវាច្រាស់វិញដែរ
mà mực cắt tham phải lư vào viên đấy nè hai ai vừa xin trên đã spotlight chạy đập đã only mình chạy bình riêng việc phải tra về mình chạy bình này cái đa nó mấy chấm hiền là phía này một cái đa tại một đòn hai đập là directional directional đối chưa mất về mình biết directional này cái đá bảo thom á bảo thom cho mình hay phần lư và vé mới project nữa đi lang tiếp là mom ấy phần lư về lên nắng nha okนี่ก็ធ្វើអាចធ្វើការសារ៉េលើហ្នឹងទៅលើហ្នឹងដែលអ្នកគ្នាចង់បានណាអានេះរៀងល្ងឹតតិចបើកអីមកបាទនេះអាស្រ័យលើយើងជំនាញđãថាអញ្ចឹងទៅហើយអាមានផ្សេងទៀតនេះមាន style ផ្សេងមួយទៀតនេះអាចចូលមើលមាន line 2គេពីអីគេណាន់ច្បាស់គេបិទពលឺតិចដែរទៅដូចជប់ឯងអ្នកឲ្យមើលទៅដូចឃើញជប់អូខេហើយមើល line 3នេះ line 3មើល3ដូចគ្នាដែរតាអានេះពវល់ភ្លើងលើក្រោមតែផុតលើក្រោមភ្លើងខ្លាំងអូខេភ្លើងខ្សោយអ្នកគ្នាអាចសារ៉េលើខាងលើនឹងបានណាហើយអានេះจะតជាមួយនឹងការប្រើគេប្រើឡាញណាឡាញ effect នៅក្នុងវីដេអូអង្គលើចំណេញរបស់យើងឯងហើយមើលចុចលើ effect នេះវាមានអីនេះការជះពន្លឺណាការជះពន្លឺរបស់វាណាហើយយើងទាញវាដាក់ចុះឡើងតាមផ្ទៃតាមអីចំណុចដែលយើងចង់បានចឹងទៅអូខេឥឡូវគឺខ្ញុំយកមកបង្ហាញទាក់ទងជាមួយ line effect ឥឡូវខ្ញុំលុប line effect នេះចេញទៅដោយសារតែខ្ញុំធ្វើការបង្ហាញទេនេះអ្នកគ្នាគឺពីមើល pro អូខេ pro អីគេនេះ pro app ហ្នឹងណាអីគេវាចុចលើវាមកហើយកន្លែងនេះមើលនេះប្រើពន្លឺខ្លាំងពន្លឺខ្សោយbrightness contrast អូខេបដូរពណ៌ rotate saturation នេះមើល saturation បាទអានេះសម្រាប់វីដេអូប្រើ saturation ក៏បានដែរអ្នកគ្នាលក្ខណៈស្រស់ស្អាតចឹងមកនេះវាជ្រុលពេលខ្ញុំចង់បានពណ៌ចឹងហ្នឹងដល់ពណ៌ចេះនេះធម្មតាណានេះ edit ឡើងអូខេនេះអូខេអញ្ចឹងអានេះទាក់ទងជាមួយនឹងពណ៌បាទឥឡូវខ្ញុំលុបចេញវិញមកយ៉ាអូខេហើយខាងក្រោមមួយទៀត blur អានេះ blur shape វីដេអូយើងដាក់មកវា blur តែខ្ញុំមិនដាក់មកអានេះ blur នេះអូខេវីដេអូយើង blur ណាហ្នឹងហើយសារ៉េ blur នៅខាងនេះដូចគ្នាដែរមើលblur ខ្លាំង blur ខ្សោយបាទ
sai là gì tiền chẳng rồi nhưng bạn này thấy là giờ ba thì toàn chỉ muốn là fake không video mà này sẽ làประเภท blur เนี่ยใครអាចចុចសាកបានណាហើយ channel invert អីគេ invert អូអានេះលក្ខណៈចេះវិញណាអូអូខេអានេះដូចជាវាចោលដូចរូបអញ្ចឹងណាឃើញបែបហ្នឹង invert វាអូខេ invert ទៅផ្សេងហ្នឹងទៅមើល green អូខេអីទៀត line អូខេហ្នឹងហើយ invert ហ្នឹងទៅតន់ជាមួយកន្លែង channel ឥឡូវយើងទៅមួយទៀតអូខេinvert នេះចាញ់អូខេនេះតមកទៀតចូលអូខេ color correction បាននេះ construct អូខេអញ្ចឹងយើងបន្តទៀតអញ្ចឹងមិញយើងបានតេតតជាមួយនឹង try តេតតម្ដុំ color correction ណា okay color correction នៅនេះយើងមិនទាញយកមកដាក់ហើយចាប់ផ្ដើមធ្វើការ motion របស់វាមកនេះថែមពលឺបើថយពលឺអីគឺលើហ្នឹងមក contrast ពលឺវាអូខេអញ្ចឹងនេះតេតជាមួយនឹង brightness contrast ហើយនៅក្នុង color មានច្រើនណាស់មាន line អីដាក់សាក់ទាញយកមកយើងសេរីលើនឹងមកណាបាទនេះជា color អីហ្នឹងហើយអ្នកគ្នាអាចធ្វើការសេរីបានហើយមកខាងក្រោមទៀតគេspot មាន lens អីគេដាក់មើលនេះដាក់កោងនេះដាក់កោងអូខេឧទាហរណ៍នេះបើសិនជាធ្វើ motion ឧទាហរណ៍ថាមិនដំបងយកត្រឹម0ធម្មតាហ្នឹងទៅយើងទាញ frame របស់វាមកទាញ frame ចឹងមកឧទាហរណ៍ថាហ្នឹងគឺចំណុច0ដល់ពេលយើងឡើងមកបន្តិចមកយើងទាញ frame របស់វាដាក់យើងលុបមកអូខេនេះយើងឧទាហរណ៍ណាអូខេនេះគឺជា style frame ទេបើសិនយើងចង់បានយឺតយើងទិញឲ្យយឺតឲ្យវែងមកណាយើងមិនតែវែងតិចទៅឧទាហរណ៍ទាញនេះឃើញទាញមកយឺតដល់បន្តិចណាអូខេអូខេអញ្ចឹងនេះតេតតជាមួយនឹងអីគេconversion ណា converter ណា converter tool ណា converter ច្រឡំ converter tool ហើយណាធ្វើតេស្តលើហ្នឹងមកណាតេស្តលើហ្នឹងមកឃើញស្អាតមិនស្អាតអីលើហ្នឹងហើយយកមកសូនដដែលមកហើយបន្តទៀតអីគេនេះអីគេstyle អូខេឥឡូវខ្ញុំយកដបង0យកដបង0ហើយដល់ពេលមកដល់ពាក់កណ្ដាលគឺខ្ញុំទាញមើល
tên cha hay dân play từ họ mà này cái style đấy hay sao này nè mình cho chắc đấy cứ tôi đọc style xem mà mày mới tới vì tía nhé xài lời giới người trong mà page style bài về kế lấy lời crown là mó bà ok này tiếng cho lá crown ok ok giờ nó cứ được cái châu cho các search cho bạn á lại cần phải to tiếp lộn cái này chia cái này nhà magnify những cái magnify gì mà style về zoom mà đi zoom chất ok đây chỉ máu này là cái hình về chỉ máu ạ smart nhá sai ca thơ ấy mới cái tệ toàn cho một technique bao giờ gì thì toát thấy thơ rồi một hình print này đi chụp nhanh bao giờ nhé gì cho chất hay gì này về bàn người ta very good á cái này là my rất là chọn hay là chọn mình chọn máu hay level gì đó level ok ok này cái chọn level nhá ta lại này do phần nắng hay như mà rồi giờ son xanh tập bóng son hay insert motion demo còn một cái level về okay are you play environment okay enable bạn bên á rồi bạn ấy tôi cho một mai rồi cái chọn được nó phanhហ្នឹងhay với cái ok offset set nó dây bị bạn ấy lên là scope bạn thì tam scope về mùi ok hay dừngបន្តទៀតមកនៅខាងធ្វើការ search បន្ថែមទៀតណា search បន្ថែមខ្លួនឯងទៀតមកមានច្រើនដែរមានច្រើន style ច្រើនអីដែរនៅក្នុងហ្នឹងអូខេអញ្ចឹងតើតងជាមួយនឹងការធ្វើ motion នៅក្នុង effect ខ្ញុំឧទាហរណ៍ប៉ុណ្ណឹងទេហើយអ្នកគ្នាគឺត្រូវបើសិនជាចង់បាន effect ហ្នឹងគឺយើងចូលទៅក្នុង effect បើសិនជាចង់បាន motion បែបហ្នឹងគឺយើងចូលទៅក្នុង effect ណានៅក្នុង effect វាមាន effect video យើងចូល video effect មកហើយយើងមានច្រើនហើយអ្នកគ្នាអាចធ្វើការជ្រើសរើសនៅក្នុង effect ហ្នឹងមកស្រឡាញ់មួយណាគឺចាប់ដាក់មួយហ្នឹងមកណាស្រឡាញ់មួយណាចាប់ដាក់មួយហ្នឹងមកស្រ័យទៅលើយើងចំណង់ចំណូលចិត្តប្រភេទវីដេអូអីចឹងទៅអូខេអញ្ចឹងនេះគឺខ្ញុំបង្ហាញខ្លីប៉ុណ្ណឹងទេ